ជារំបូងនេះផងដែរខ្ញុំបាទក៏សូមធ្វើការគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺវីដេអូមួយនេះខ្ញុំនឹងនិយាយអំពីរឿងរ៉ាវវិញ្ញាណមានពិតគឺរឿងរ៉ាវមួយនេះពុកម៉ែបងប្អូនទាំងអស់គ្នាបានស្ដាប់ហើយប្រហែលជាលែងធ្វើអំពើបាបទៀតហើយហើយអញ្ចឹងគឺរឿងរ៉ាវមួយនេះពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ដោយមានការប្រុងប្រយ័ត្ន ដោយសារតែសាច់រឿងគឺខ្ញុំបានពិបាកនៅក្នុងការនិយាយខ្លាំងមែនទែនគឺទាក់ទងទៅនឹងដួងវិញ្ញាណប្រែតទាក់ទងទៅនឹងបាបកម្មទាក់ទងទៅនឹងគូវេនគូកម្មដែលបានកសាងវិជាតមុនអញ្ចឹងហើយគឺធ្វើឲ្យរឿងរ៉ាវមួយនេះគឺមានអារម្មណ៍មួយថាព្រឺព្រួចគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនអញ្ចឹងគឺរឿងរ៉ាវមួយនេះគឺទាក់ទងទៅកាន់ផ្ទះរបស់ខុនភីមគឺខុនភីមគឺគាត់បានដេកយកសពថា នៅជុំវិញផ្ទះរបស់គាត់ក៏ដូចជានៅខាងក្រោយផ្ទះរបស់គាត់ហ្នឹងគឺមានឌួងវិញ្ញាណប្រែតនៅសន្ធិទ្ធនៅទីហ្នឹងអញ្ចឹងហើយអ្នកចិត្តខាងរបស់គាត់ដែលបាននៅផ្ទះជួបជួបគ្នាហ្នឹងក៏បានឃើញថាមានឌួងវិញ្ញាណប្រែតពិតមែនពួកគាត់ក៏បាននាំគ្នាសុំលេខឆ្នោតសុំអីទៅគឺឃើញថាត្រូវឆ្នោតពិតមែនអញ្ចឹងហើយគឺខុនភីមគាត់ក៏បាននិយាយថាបើសិនជាមានឌួងវិញ្ញាណប្រែតនៅសន្ធិទ្ធក្រោយផ្ទះរប
ានបន់ស្រន់ទៅគឺឃើញថាគាត់ក៏បានត្រូវឆ្នោតពិតមែនប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺបន្ទាប់ពីគាត់បានត្រូវឆ្នោតហើយអីហើយនឹងគឺមិនបានយូរប៉ុន្មានគឺអាការៈដូចជាត្រូវខ្មោចឬក៏ត្រូវជាប្រាតចូលនឹងក៏ចាប់ផ្ដើមកើតមកលើខ្លួនគាត់គឺកើតជាញឹកញាប់តែម្ដងហើយនៅក្នុងពេលនោះគឺខុនអាណុងដែលត្រូវជាកូននឹងគាត់ក៏បាននិយាយរៀបរាប់ថាគឺឲ្យតែអ្នកម្ដាយរបស់គាត់ត្រូវប្រាតចូលគឺវិញ្ញាណនៅក្នុងខ្លួននឹងគឺតែងតែនិយាយប្រាប់ថាអញគឺជាប្រាតអញគឺជាប្រាតដែលនៅខាងក្រោយផ្ទះរបស់ងែងអញនឹងយកជីវិតវាទៅចាំទ្រព្យសម្បត្តិអញអញនឹងទៅកើតនិយាយរួមទៅឲ្យតែចូលខ្លួនពេលណាគឺនិយាយបែបនឹងរហូតអញគឺជាប្រែតអញត្រូវយកជីវិតវាឲ្យទៅចាំទ្រព្យសម្បត្តិអញគឺបន្ទាប់ពីនោះទៅគឺគាត់មានអារម្មណ៍មួយថាគួរឲ្យខ្លាចភ័យផ្អើលខ្លាំងមែនទែនហើយបន្ទាប់ពីនោះទៅគឺពិធីកររបស់យើងគាត់ក៏បានសួរបន្ថែមទៀតថាតើនៅក្នុងពេលដែលប្រែតនឹងចូលសន្ធិដ្ឋតើអ្នកម្ដាយមានអារម្មណ៍យ៉ាងម៉េចដែរគឺខុនភីមគាត់ក៏បាននិយាយថានៅក្នុងពេលហ្នឹងគឺគាត់មិនអាចបង្ខំខ្លួនឯងបានទេគឺគាត់អត់អាចទប់អារម្មណ៍បានគឺអារម្មណ៍ពេលហ្នឹងគឺមានអារម្មណ៍ថាហាក់បីដូចជាអាណិតគឺខ្លោចចិត្តយ៉ាងខ្លាំងទៅកាន់ដួងវិញ្ញាណប្រែតគឺគាត់មិនអាចនិយាយអ្វីបានទេគឺគាត់និយាយអត់ត្រូវនៅក្នុងស្ថានៈបែបហ្នឹងហើយអញ្ចឹងហើយពេលដែលប្រាតចូលហ្នឹងគឺភាកច្រើនគឺឃ្លានគឺហេវគឺចង់ប្រាប់ថាពេលនេះឃ្លាននេះឃ្លាននោះអញ្ចឹងទៅក៏មានអ្នកដូចថារៀបចំធ្វើឲ្យហើយបន្ទាប់ពីនឹងមកទៀតគឺពិធីកររបស់យើងហ្នឹងគាត់បានសួរទៅកាន់ខុនភីមបន្ថែមទៀតថាតើមានដែរគេថាខ្លួនឯងហ្នឹងមានជំងឺអ្វីប៉ះពាល់ទៅកាន់សតិអារម្មណ៍ដែរទេគឺខុនភីមគាត់ក៏បាននិយាយថាគឺគាត់អត់ដែរមានរឿងរ៉ាវអ្វីដែលត្រូវប៉ះពាល់ទៅកាន់សតិអារម្មណ៍របស់គាត់ទេដោយសារតែក្រុមគ្រួសាររបស់គាត់គឺនៅជុំគ្នាដោយមានសេចក្តីសុខអញ្ចឹងក៏ពិធីកររបស់យើងគាត់ក៏បានសួរបន្ថែមទៀតថាតើធ្លាប់បានទៅពេទ្យដើម្បីពិនិត្យមើលថាជំងឺនឹងគឺជាជំងឺអីដែរគឺខុនភីមជាមួយនឹងខុនអាណុងគាត់ក៏បាននិយាយថាគាត់ក៏ធ្លាប់ជូនអ្នកម្ដាយរបស់គាត់នឹងទៅរកពេទ្យដែរពេទ្យក៏ត្រួតពិនិត្យអ្វីក៏រកអត់ឃើញហើយក៏មិនបានឲ្យថ្នាំឲ្យអីលេបទេដោយសារតែអត់ឃើញជំងឺថាកើតអីអញ្ចឹងហើយគាត់នឹងក៏បានទៅរកគ្រូបញ្ចូលរូបបញ្ចេញរូបបញ្ជូនអារៈអញ្ចឹងទៅគាត់ក៏បានទៅដល់នឹងគឺឃើញថាអាការៈរបស់គាត់គឺចាប់ផ្ដើមចេញពីផ្ទះរបស់គាត់នៅក្នុងខេត្តបឋមធានីគឺបានធ្វើដំណើរទៅដល់ខេត្តសរបុរីគឺពិតជាឆ្ងាយខ្លាំងមែនទែនគឺអាការៈដែលត្រូវប្រាចូលនឹងគឺញួរដៃញួរជើងស្រែកយំពេញឡានតែម្ដងគឺទៅដល់ផ្ទះរបស់គ្រូក៏បានធ្វើពិធីទំនាក់ទំនងជាមួយនឹងដួងវិញ្ញាណប្រាតហើយអីហើយនឹងគ្រូក៏បាននិយាយទៅកាន់ប្រែដឹងថាឥឡូវសូមឲ្យដួងវិញ្ញាណចេញពីខ្លួននឹងសិនគឺគាត់ត្រូវនិយាយជាមួយនឹងអ្នកនៅរស់ពេលនោះផងដែរគឺលោកគ្រូគាត់ក៏បាននិយាយថាគឺដួងវិញ្ញាណហ្នឹងគឺចង់សុំបុណ្យកុសលអញ្ចឹងហើយបើមិនធ្វើឲ្យទេគឺគេនឹងត្រូវយកជីវិតរបស់អ្នកម្ដាយហ្នឹងឲ្យចាំទ្រព្យសម្បត្តិរបស់គេឲ្យដូច្នេះហើយគឺបន្ទាប់ពីនោះទៅគឺពួកគាត់ក៏បានត្រឡប់មកវិញក៏បានរៀបចំធ្វើបន់ធ្វើអីឲ្យហើយនៅក្នុងពេលនោះគឺខុនភីម
គាត់នឹងក៏បានទៅអុជធូបអុជអីដើម្បីអញ្ជើញដួងវិញ្ញាណប្រែតនឹងឲ្យមកទទួលបុណ្យកុសលហើយសូមឲ្យទៅចាប់កំណើតចុះហើយនៅក្នុងពេលនឹងគឺមានការនិមន្តព្រះសង្ឃដើម្បីមកសូត្រមន្តបង្សុកូលបង្អីហ្នឹងណាគឺឃើញថានៅក្នុងអំឡុងពេលដែលព្រះសង្ឃកំពុងតែសូត្រធម៌សូត្របាលីអីហ្នឹងគឺអ្នកម្ដាយរបស់គាត់គឺខុនភីមហ្នឹងក៏ចាប់ផ្ដើមមានអាការៈញួរដៃញួរជើងស្រែកយំហើយក៏បានដួលសន្លប់តែម្ដងហើយបន្ទាប់ពីនោះទៅគឺដល់ពេលឆាន់គឺព្រះសង្ឃបានឆាន់ហើយអីហើយហ្នឹងគឺអ្នកម្ដាយរបស់គាត់ក៏ចាប់ផ្ដើមដឹងខ្លួនវិញពេលដែលគាត់ដឹងខ្លួនវិញគាត់ឆ្ងល់ថាគាត់នឹងកើតអីគឺគាត់អត់យល់ណាគឺគ្មានអ្នកណាប្រាប់អីទេគាត់ថាអឺម៉ែអត់មានកើតអីទេសម្រាប់តិចទៀតទៅគឺបាត់ហើយហើយបន្ទាប់ពីនោះគឺមានការធ្វើពិធីស្រោចទឹកស្រោចអីដើម្បីដូចថាឧទ្ទិសបុណ្យកុសលទៅឲ្យដួងវិញ្ញាណណាគឺអ្នកម្ដាយក៏បានកាន់ផ្ដិលទឹកហ្នឹងកាន់ឲ្យញួរញួរហើយក៏បានយំស្រែកថាអញទទួលបានហើយពេលនេះអញទៅចាប់កំណើតហើយអញ្ចឹងគឺឃើញថាដួងវិញ្ញាណប្រែតដែលនៅក្នុងខ្លួនរបស់គាត់ហ្នឹងក៏បានទៅចាប់កំណើតហើយហើយអាការៈបែបហ្នឹងគឺបានបាត់រហូតដល់2ឆ្នាំហើយឥឡូវនេះគឺឃើញថាអាការៈបែបហ្នឹងក៏បានត្រឡប់កើតមកសារជាថ្មីដូច្នេះហើយគឺថ្ងៃដំបូងដែលគាត់កើតសារជាថ្មីហ្នឹងគឺវេលាម៉ោង2ម៉ោង3យប់គឺគាត់បានស្រែកបានយំអញ្ចឹងហើយគឺលោកឪពុករបស់ខុនអាណុងគាត់ក៏បានចុះមើលឆ្ងល់ថាអេតើប្រពន្ធរបស់គាត់ហ្នឹងកើតអីពេលនោះផងដែរក្រុមគ្រួសាររបស់គាត់គឺមានការចលាចលហើយក៏បាននិយាយទៅកាន់ដួងវិញ្ញាណនៅក្នុងខ្លួនរបស់ខុនភីមថាតើអ្នកគិតយ៉ាងម៉េចអ្នកបានសន្យាហើយនិយាយហើយថាអ្នកទៅកើតហើយចុះនេះស្អីនៅក្នុងពេលនោះគឺដួងវិញ្ញាណហ្នឹងក៏បាននិយាយថាពីមុនវាទៅកើតហើយអញគឺជាមនុស្សថ្មីមកជំនួសដំណែងវាអញ្ចឹងហើយអញចង់យកខ្លួនវាហ្នឹងទៅចាំទ្រព្យសម្បត្តិរបស់អញអញ្ចឹងហើយគឺធ្វើឲ្យមានរឿងរ៉ាវភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែគាត់អត់យល់ថាហេតុអីបានត្រូវមកកើតលើអ្នកម្ដាយរបស់គាត់គឺជាញុកញាប់បែបនេះគឺអស់ពីរឿងមួយចូលរឿងមួយហើយបន្ទាប់ពីនោះទៅគឺពិធីកររបស់យើងហ្នឹងគាត់ក៏បានសួរទៅកាន់ខុនភីមថាតើនៅក្នុងពេលនេះខុនភីមមានអារម្មណ៍យ៉ាងម៉េចដែរខុនភីមគាត់ក៏បាននិយាយថានៅក្នុងពេលនេះគឺគាត់មានអារម្មណ៍ថាថប់ថប់ដង្ហើមមិនដឹងទេហាក់បីដូចជាមានដួងវិញ្ញាណប្រែតហ្នឹងគឺបានតាមមកគាត់ដែរអញ្ចឹងហើយគឺត្រង់ចំណុចហ្នឹងគឺពិធីកររបស់យើងក៏ដូចជាទស្សនិកជនគឺគាត់ចាប់ផ្ដើមសង្កេតចាប់ផ្ដើមមានអារម្មណ៍មួយថាព្រឺព្រួយហើយអញ្ចឹងហើយនៅក្នុងអំឡុងពេលដែលខុនអណុងជាមួយនឹងពិធីកររបស់យើងកំពុងតែធ្វើការសម្ភាសគ្នានិយាយចុះនិយាយឡើងហ្នឹងគឺអាការៈរបស់ខុនភីមក៏ចាប់ផ្ដើមប្រែភ្លាមចាប់ផ្ដើមញ័រដៃញ័រជើងហើយទឹកមុខរបស់គាត់ហ្នឹងចាប់ផ្ដើមសោកសៅទឹកភ្នែកចាប់ផ្ដើមស្រក់អញ្ចឹងហើយសួរអ្វីក៏អត់ឆ្លើយទេនៅក្នុងពេលហ្នឹងដូច្នេះហើយពិធីកររបស់យើងគាត់ក៏មិនអាចធ្វើការទំនាក់ទំនងបានទេគឺគាត់ក៏មិនអាចជួយអ្វីបានអញ្ចឹងហើយគាត់ក៏បានជួយភារីយតែម្ដងដើម្បីឲ្យភារីយហ្នឹងគឺគាត់បានចូលមកក្នុងកម្មវិធីដើម្បីធ្វើការដោះស្រាយតែម្ដងដូច្នេះគឺភារីយគឺគាត់បានចូលមកដល់គឺពិធីកររបស់យើងហ្នឹងគាត់ក៏បាននិយាយរៀបរាប់ថានេះគឺជាអ្នកម្ដាយនេះគឺជាកូនគាត់នឹងមានរឿងរ៉ាវបញ្ហាបែបនេះត្រូវវិញ្ញាណប្រែតនឹងចូលស្ថិតអីចឹងណាអញ្ចឹងគឺយើងបានឃើញហើយថានៅក្នុងអំឡុងពេលដែលព្រះរាជគឺគាត់បានចូលមកដល់គឺដួងវិញ្ញាណហ្នឹងគឺហាក់បីដូចជាមានអារម្មណ៍ថាភ័យខ្លាចគឺខ្លាចព្រះរាជខ្លាំងមែនទែនគឺបានស្រែកយំយំយំរឹតតែខ្លាំងហើយទឹកមុខរបស់គាត់ពិតជាគួរឲ្យអាណិតខ្លាំងមែនទែនប៉ុន្តែមើលតាមកសែភ្នែកវិញគឺគួរឲ្យខ្លាចគឺហាក់បីដូចជាចង់អាឃាតគុំគួនយ៉ាងខ្លាំងអញ្ចឹងហើយគឺព្រះរាជគាត់ក៏បាននិយាយថាបើសិនជាអ្នកចូលមកដល់ហើយបើសិនជាអ្នកចង់ឲ្យគេធ្វើបុណ្យធ្វើកុសលឲ្យសូមអ្នកនៅឲ្យស្ងៀមស្ងៀមហើយអ្នកតាំងចិត្តនិយាយអំពីរឿងរ៉ាវនៅក្នុងចិត្តថាអ្នកនឹងមានរឿងអ្វីហើយអញ្ចឹងគឺយើងបានឃើញហើយថាពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនគឺដួងវិញ្ញាណប្រែតដែលបានចូលសន្ធិទៅកាន់ខ្លួនខុនភីមហ្នឹងគឺបានស្រែកយំគឺស្រែកខ្លាំងខ្លាំងតែម្ដងហើយក៏បាននិយាយថាខ្ញុំសុំបុណ្យភិរិយគាត់ក៏បាននិយាយបន្ថែមទៀតថាបើសិនជាខ្លួនឯងមកសុំបុណ្យកុសលអញ្ចឹងតាំងចិត្តតាំងសតិអារម្មណ៍និយាយអំពីរឿងរ៉ាវដែលខ្លួនឯងបានកើតឡើងហ្នឹងនិយាយមកថាបានធ្វើអ្វីមានរឿងរ៉ាវអ្វី
ដើម្បីឲ្យមនុស្សនៅក្នុងពិភពលោកនេះឲ្យគាត់មានការភ័យខ្លាចនៅក្នុងការធ្វើបាបតើអ្នកបានទៅធ្វើអ្វីហេតុអ្វីបានខ្លាចជាប្រែតហើយមូលហេតុអ្វីបានជាអ្នកស្លាប់ហើយកាលពេលដែលអ្នកឯងនៅរស់តើអ្នកឯងបានទៅធ្វើបាបកម្មអ្វីបានជាធ្លាក់ខ្លួនមកខ្លាចជាប្រែតបែបនឹងគឺនៅក្នុងពេលនោះគឺដួងវិញ្ញាណដែលបានចូលសណ្ឋិតរបស់ខ្លួនខុនភីមគាត់ក៏បាននិយាយថាគាត់ទៅលួចរបស់គេមកគាត់បានទៅយករបស់គេមកភីរៀវគាត់ក៏បានសួរទៀតពីមុនអ្នកគឺជាចៅមែនទេអញ្ចឹងគឺដួងវិញ្ញាណគឺបានស្រែកយំរត់ទៅខ្លាំងគឺមានអារម្មណ៍មួយថាភ័យខ្លាចនិយាយរួមទៅគឺគួរឲ្យអាណិតកម្មគាត់ខ្លាំងមែនទែនហើយភីរៀវគាត់ក៏បានសួរបន្ថែមទៀតថាហេតុអ្វីបានខ្លាចជាចៅទៅធ្វើជាចៅបែបហ្នឹងគឺដួងវិញ្ញាណហ្នឹងក៏បាននិយាយទៀតដោយសារតែក្រុមគ្រួសាររបស់គាត់ក្រលំបាកគ្មានអ្វីហូបគ្មានអ្វីចាយដូច្នេះបានជាគាត់នឹងទៅលួចហើយភីរៀវគាត់ក៏បានសួរបន្ថែមទៀតតើអ្នកទៅលួចរបស់អីលួចពីណាលួចរបស់វត្តមែនអត់ពេលនោះគឺដួងវិញ្ញាណក៏បានឆ្លើយទៀតពិតមែនហើយគឺលួចរបស់វត្តហើយភីរៀវគាត់ក៏បានសួរបន្ថែមទៀតថាតើកាលពេលដែលខ្លួនឯងនឹងស្លាប់តើកើតហេតុអ្វីបានជាស្លាប់ពេលនោះដួងវិញ្ញាណនឹងក៏បានប្រាប់ថាត្រូវគេសម្លាប់ហើយភីរៀវគាត់ក៏បាននិយាយបន្ថែមទៀតតើមានមូលហេតុអ្វីបានជាចូលសន្ធិដ្ឋខ្លួនរបស់នារីម្នាក់នេះគឺដួងវិញ្ញាណនឹងក៏បានប្រាប់ថាគឺដោយសារតែវាសម្លាប់ខ្ញុំអញ្ចឹងគឺយើងបានឃើញហើយថាអាការៈពេលនឹងគឺដួងវិញ្ញាណគឺបានស្រែកយំគឺមានអារម្មណ៍ថាខឹងក្រោតចង់អាឃានទៅកាន់ខុនភីមខ្លាំងមែនទែនមិនដឹងថាកាលពីជាតិមុននឹងតើគាត់បានទៅសាងបាបកម្មអ្វីជាមួយនឹងគ្នាខ្លះនោះទេទើបជាតិនេះដួងវិញ្ញាណប្រែតនឹងបានត្រឡប់មកតាមសងសឹកគាត់បែបនេះនោះទេពេលនោះគឺពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ភីរៀវបន្ថែមទៀតថាតើភីរៀវបានដឹងយ៉ាងម៉េចថានេះគឺជាដួងវិញ្ញាណប្រែតហើយខុនភីមនឹងបានសម្លាប់ប្រែតនឹងហើយភីរៀវគាត់ក៏បាននិយាយថាគឺគ្មានកម្មប្រមាណប្រភេទនោះទេគឺកម្មដែលមកទាក់ទងជាមួយនឹងគ្នាបែបនេះគឺជាតិមុនឬក៏ជាតិណាក៏ដោយគឺពួកគាត់នឹងបានទៅសាងបាបបានទៅសាងកម្មជាមួយគ្នាអញ្ចឹងហើយក៏ខ្លាចជាគូវេនគូកម្មមកតាមស្នងមកតាមយកកម្មពៀដែលធ្លាប់បានសាងជាមួយគ្នានឹងឯងហើយពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ភារៀវបន្ថែមទៀតតើភារៀវអាចដឹងបានយ៉ាងម៉េចភីរៀវគាត់ក៏បាននិយាយថាគឺមើលតាមស្នាមដៃរបស់គាត់គឺគាត់នឹងបានសាងបាបកម្មជាតិមុនអញ្ចឹងហើយគឺស្នាមដែលគាត់បានធ្វើបាបទាំងអស់ហ្នឹងគឺបានឡើងមកជាប់នៅលើដៃគាត់បែបហ្នឹងអញ្ចឹងហើយគឺធ្វើឲ្យគាត់ហ្នឹងកើតឧបទ្ទវហេតុឬក៏មានរឿងរ៉ាវអ្វីដែលទាក់ទងជាមួយនឹងដៃហើយបន្ទាប់ពីនោះទៅគឺខុនភីមគាត់ក៏បាននិយាយថាគឺអ្នកម្ដាយរបស់គាត់ហ្នឹងគឺបានហូបនេះហូបនោះធ្វើអីធ្វើនោះទៅក៏មានដូចថាប៉ះពាល់ទៅកាន់ដៃបែបនឹងតែម្ដងហើយភីរៀវគាត់ក៏បានសួរបន្ថែមទៀតថាតើបានស្លាប់ប្រមាណឆ្នាំប្រមាណជាតិហើយគឺដួងវិញ្ញាណប្រែតហ្នឹងក៏បានយំបានស្រែកថាគឺគាត់មិនដឹងថាស្លាប់ប្រមាណជាតិប្រមាណរយឆ្នាំមកហើយទេគឺពិតជាគួរឲ្យអាណិតកម្មគាត់ខ្លាំងមែនទែនហើយភីរៀវគាត់ក៏បានសួរទៅកាន់ដួងវិញ្ញាណបន្ថែមទៀតថាតើជាតិមុននេះនារីម្នាក់នេះតើធ្លាប់ជាចៅជាមួយគ្នាមែនអត់គឺនៅក្នុងពេលនោះដួងវិញ្ញាណក៏បានងក់ក្បាលអញ្ចឹងគឺបានន័យថាខុនភីមពីជាតិមុនក៏ជាចៅហើយក៏ត្រូវជាមិត្តភក្តិដែរពេលនោះដួងវិញ្ញាណគឺអត់និយាយអ្វីទាំងអស់គឺរត់ទៅយំគឺយំស្រែកតែម្ដងគឺគាត់មានអារម្មណ៍ថាខឹងមានអារម្មណ៍ថាចង់គំនុំចង់អាឃាតទៅកាន់ខុនភីមខ្លាំងមែនទែនមិនដឹងថាខុនភីមនេះបានទៅធ្វើអីសាងអីពីជាតិមុននេះហេតុអ្វីបានជាប្រែតហ្នឹងមកតាមយកជីវិតរបស់គាត់នៅក្នុងជាតិនេះបែបនេះហើយបន្ទាប់ពីនោះទៀតទៅគឺភារៀវគាត់ក៏បានសួរបន្ថែមទៀតថានៅក្នុងថ្ងៃនេះដួងវិញ្ញាណហ្នឹងបានមកដល់ទីនេះហើយតើចង់ឲ្យពួកគាត់ហ្នឹងធ្វើអ្វីរវាងទុកជីវិតឲ្យគាត់ដើម្បីធ្វើបុណ្យកុសលដើម្បីឧទ្ទិសកុសលទៅឲ្យហ្នឹងតើជ្រើសយកមួយណានៅក្នុងពេលនោះគឺដួងវិញ្ញាណក៏បានប្រាប់ថាគឺត្រូវការជីវិតគឺគាត់នឹងលែងចង់បានបុណ្យកុសលអីហើយដោយសារតែគាត់
មានគំនុំចងអាឃាតទៅកាន់ខុនភីមនឹងខ្លាំងមែនទែនដូច្នេះគឺភិរិយគាត់ក៏បាននិយាយថាគាត់ក៏មិនអាចជួយអ្វីបានដែរពេលនោះផងដែរគឺពិធីកររបស់យើងគាត់ក៏បានសួរថាហេតុអីបានជាភិរិយមិនអាចជួយបានគឺភិរិយគាត់ក៏បាននិយាយថាគឺតួនាទីរបស់គាត់មុខងាររបស់គាត់គឺជាអ្នកដែលជួយដោះលែងខ្មោចឬក៏ជួយដោះស្រាយអំពីបញ្ហារបស់មនុស្សដែលពាក់ព័ន្ធជាមួយនឹងខ្មោចតែបើថាឲ្យគាត់នឹងចូលខ្លួនទៅពាក់ព័ន្ធជាមួយនឹងបាបកម្មរបស់មនុស្សពីរនាក់ដែលគាត់បានសាងជាមួយគ្នាគាត់មិនអាចធ្វើបានទេអញ្ចឹងហើយគឺគាត់នឹងត្រូវទទួលបាបកម្មតាមអ្វីដែលគាត់បានសាងគាត់ក៏មិនអាចជួយបានដែរហើយក៏ជាចុងក្រោយនឹងគឺព្រះគាត់ក៏បាននិយាយថារឿងរ៉ាវដែលគាត់បានឃើញទាំងអស់នេះគឺសុទ្ធតែរឿងពិតបើសិនជារឿងទាំងអស់នឹងមិនពិតទេសូមឲ្យខុនភីមនិយាយជាការពិតថាគាត់គ្រាន់តែជាសម្ដែងទេហើយធ្វើឲ្យភិរិយនេះខ្មាស់គេគឺនិយាយបកចោះអញ្ចឹងហើយគឺភិរិយគាត់ក៏បាននិយាយថាគឺគាត់បានធ្វើបុណ្យកុសលមកច្រើនណាស់ធំធេងណាស់អញ្ចឹងគាត់ក៏សូមជូនបុណ្យកុសលនេះឲ្យទៅកាន់ឌួងវិញ្ញាណប្រែតឲ្យបានទទួលបុណ្យកុសលនឹងហើយសូមឲ្យឌួងវិញ្ញាណនៅក្នុងខ្លួនរបស់ខុនភីមនេះបានចាក់ចែងទៅចោះអញ្ចឹងគឺយើងបានឃើញហើយថាបន្ទាប់ពីព្រះរាវគាត់ក៏បានធ្វើការឧទ្ទិសបុណ្យកុសលហើយគឺដួងវិញ្ញាណដែលបានចូលសណ្ឋិតខ្លួនរបស់ខុនភីមក៏បានចាក់ចែងពិតមែនអញ្ចឹងគឺយើងបានឃើញហើយថាបន្ទាប់ពីដួងវិញ្ញាណបានសណ្ឋិតខ្លួនគាត់ហើយនឹងហើយដួងវិញ្ញាណក៏បានចាក់ចែងទៅគាត់ក៏បានតាំងសតិអារម្មណ៍ហើយអីហើយគឺពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ព្រះរាវថាតើរឿងរ៉ាវក៏ដូចជាមូលហេតុអ្វីខ្លះដែលអាចធ្វើឲ្យយើងនឹងធ្លាក់ខ្លួនខ្លាចជាប្រែតបានគឺព្រះរាវគាត់ក៏បាននិយាយថាទី1គឺមនុស្សដែលអកតញ្ញូចំពោះឪពុកម្ដាយប្រើពាក្យសម្ដីធ្ងន់ទៅកាន់ឪពុកម្ដាយឬក៏ធ្វើបាបឪពុកម្ដាយយកដៃយកជើងវាយដំច្រមធាក់ទៅកាន់ឪពុកម្ដាយនេះគឺជាបាបកម្មធ្ងន់ហើយក៏ធ្លាក់ទៅជាប្រែតហើយរឿងទី2គឺតាកតងទៅនឹងការលួចប្លន់ឬក៏ការលួចរបស់វត្តអីហ្នឹងដែលញាតញោមពុទ្ធបរិស័ទហ្នឹងបានយកទៅដាក់ប្រគេនព្រះសង្ឃប៉ុន្តែយើងហ្នឹងបានទៅលួចប្លន់របស់ព្រះរបស់វត្តដូច្នេះគឺបាបកម្មគឺធ្លាក់មកលើយើងគឺធ្វើឲ្យយើងហ្នឹងគឺខ្លាចជាប្រែតដូច្នេះហើយក៏ជាចុងក្រោយគឺភិរិយគាត់ក៏បាននិយាយណែនាំទៅកាន់ខុនភីមថាគឺរឿងរ៉ាវបាបកម្មទាំងអស់នេះគាត់ក៏មិនអាចជួយអ្វីបានដែរគឺសន្ធិដ្ឋនៅលើខ្លួនរបស់ខុនភីមផ្ទាល់គឺគាត់ត្រូវតាំងសតិអារម្មណ៍បើសិនជាដឹងខ្លួនថាអូពេលនេះដួងវិញ្ញាណប្រែតកំពុងតែមករកកំពុងតែមកចូលសន្ធិដ្ឋខ្លួនគាត់អញ្ចឹងគឺខុនភីមត្រូវតាំងសតិអារម្មណ៍ហើយត្រូវអរគុណគាត់ដែលដួងវិញ្ញាណនឹងមកដាស់តឿនថាគាត់មកយកថាគាត់នឹងមករករឿងអញ្ចឹងត្រូវអរគុណគាត់ថាគាត់បានមកដាស់សតិអារម្មណ៍របស់យើងដែលយើងធ្លាប់ធ្វើបាបពីមុនមកយើងត្រូវអរគុណគាត់ហើយយើងនឹងត្រូវធ្វើបុណ្យសន្សំកុសលឧទ្ទិសកុសលឲ្យគាត់ហើយយើងនឹងតែងតែនិយាយនៅក្នុងចិត្តថាសូមអហោសកម្មកុំយកវេនយកកម្មនឹងគ្នាទៀតអីគឺយើងត្រូវតែនិយាយបែបហ្នឹងយើងកំខឹងគាត់យើងត្រូវតែអរគុណគាត់ដែលគាត់មកដាស់សតិអារម្មណ៍របស់យើងថាពីជាតិមុននេះយើងធ្លាប់បានធ្វើបាបអ្វីខ្លះអញ្ចឹងហើយគឺគ្មានអ្វីធំជាងការធ្វើបុណ្យទៀតទេបាទអញ្ចឹងគឺបានឃើញហើយថារឿងរ៉ាវមួយនេះគឺភិរិយគាត់ក៏បានធ្វើការទំនាក់ទំនងដោះស្រាយចប់ហើយគឺពិតជាមានអារម្មណ៍មួយថាគួរឲ្យខ្លាចព្រឺព្រួយខ្លាំងមែនទែនគឺតាកតងទៅនឹងដួងវិញ្ញាណប្រែតាកតងទៅនឹងបាបកម្មដែលពួកគាត់នឹងបានកសាងរួមគ្នាពីជាតិមុនហើយក៏មានការសម្លាប់គ្នាដូច្នេះហើយទៅជាតិនេះគឺដួងវិញ្ញាណប្រែតដែលបានស្លាប់មិនដឹងថាប្រមាណ100ជាតិមកនេះគឺមកតាមទីគឺមកតាមរោគរឿងខុនភីមមកដល់ទីកន្លែងតែម្ដងអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំបាទក៏អត់មានអ្វីត្រូវនិយាយបន្ថែមទៀតនោះទេគឺមានតែប៉ុណ្្នឹងឯងដែលចង់និយាយចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានស្ដាប់បានកំសាន្តអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះពុកម៉ែបងប្អូនមួយចំនួនប្រហែលជាមានអារម្មណ៍ដូចថាប៉ះពាល់ហើយគឺពេលខ្លះគឺរឿងរ៉ាវខ្លះ
គឺតាកតងទៅនឹងសាច់រឿងរបស់យើងដែរមិនដឹងថាខ្ញុំឬក៏ពុកម៉ែបងប្អូនទាំងអស់គ្នាធ្លាប់បានធ្វើអ្វីធ្លាប់បានសាងអ្វីពីមុនមកទេអញ្ចឹងក៏ជាចង់ក្រោយខ្ញុំបាទក៏មានពាក្យសម្ដីខ្លះខ្លះដែលចង់និយាយបង្ហាញទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបានស្ដាប់បានទស្សនាវីដេអូនេះហើយគឺកុំប្រព្រឹត្តអំពើបាបទៀតទី1ទៅលើឪពុកម្ដាយកុំតមាត់កុំស្ដីបន្ទោសទៅកាន់គាត់កុំជេរប្រមាថទៅកាន់គាត់ឬធ្វើអំពើអាក្រក់អ្វីម្យ៉ាងទៅលើគាត់គឺបាបកម្មធ្ងន់ណាស់ព្រោះគាត់គឺជាព្រះរស់ប្រចាំផ្ទះរបស់យើងកាលណាដែលយើងធ្វើបាបទៅកាន់ពួកគាត់យើងនឹងទទួលបាបកម្មដែលធំបំផុតដែលគ្មានថ្ងៃរួចផុតបានទេដូច្នេះហើយសម្រាប់វីដេអូមួយនេះបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងហើយក៏ជាចុងក្រោយខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានទៅណាមកណាសូមឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ